បាទពលរដ្ឋចំនួន6សហគមន៍ប្រមាណ50នាក់មកពីខណ្ឌជ្រោយចង្វាដាក់ញត្តិនៅសាលារាជធានីភ្នំពេញនៅថ្ងៃទី17ខែមីនាស្នើឲ្យអភិបាលរាជធានីភ្នំពេញលោកប៉ាសុជាតវងបិឈប់គម្រោងព្រៀងអនុក្រឹត្យស្នើសុំរាជរដ្ឋាភិបាលផ្ដល់ដីទំហំ280ហិកតាក្នុងតំបន់ជ្រោយចង្វាទុកជាសម្បត្តិសាលារាជធានីភ្នំពេញលោកផាន់យ៉ាស៊ីរាយការណ៍ជុំវិញរឿងនេះពលរដ្ឋមកពី6សហគមន៍គឺសហគមន៍ដាំកោខាងត្បូងសហគមន៍ដាំកោខាងជើងសហគមន៍គិនឃ្លៀងសហគមន៍គិនឃ្លៀងបណ្ដោយផ្លូវជាតិលេខ 6A សហគមន៍ព្រែកតាសេកនិងសហគមន៍ស្វាយជួរបានដាក់ញត្តិនៅសាលារាជធានីភ្នំពេញព្រោះប្រកាសមានក្តីកង្វល់យ៉ាងខ្លាំងក្រោយពីបានឮដំណឹងថាលោកប៉ាសុជីតវងក្រុងព្រៀងអនុក្រឹត្យស្នើសុំរាជរដ្ឋាភិបាលផ្ដល់ដីទំហំ280ហិកតាក្នុងតំបន់ជ្រោយចង្វាទុកជាសម្បត្តិសាលារាជធានីភ្នំពេញគម្រោងព្រៀងអនុក្រឹត្យនេះបានចុះផ្សាយនៅលើទំព័រកាសែតរដ្ឋស្មីកម្ពុជាកាលពីថ្ងៃទី5ខែមីនាកន្លងទៅតំណាងសហគមន៍ជ្រោយចង្វាលោកជាសុផាតមានប្រសាសន៍ថាគម្រោងព្រៀងអនុក្រឹត្យនេះជាទង្វើរំលោភបំពានលើសិទ្ធិសេរីភាពរបស់ពលរដ្ឋយ៉ាងខ្លាំងជាការព្រៀងងួយដែលមិនត្រឹមត្រូវតាមលក្ខណៈច្បាប់ព្រោះយកដីរបស់យើងខ្ញុំដែលជាដីឯកជនដាក់ជាសម្បត្តិសាមគ្គីដូច្នេះហើយមានតែសម័យ75ទេ1975ទេសម័យប៉ុលពតទេដែលយករបស់ឯកជនដាក់សាមគ្គីហើយមកដល់សម័យនេះហើយតើយើងអាចយកដីរបស់ប្រជាជនដែលគ្រប់គ្រង20-30ឆ្នាំហើយដាក់ជាសម្បត្តិសាលារាជធានីព្រំពេញបានដែរអត់ពួកយើងខ្ញុំមិនយល់ស្របដាច់ខាតនាយកលេខាធិការដ្ឋានក្រមការងារពិសេសសិទ្ធិលំនៅឋានលោកស៊ីភិរុមមានប្រសាសន៍ថារដ្ឋាភិបាលគួរសិក្សាពីផលប៉ះពាល់ជាមុនសិនលោកឲ្យដឹងទៀតថាគួរតែបង្កើតជាវេទិកាពិគ្រោះយោបល់ជាសាធារណៈដើម្បីឲ្យដឹងពីការទាមទារចង់បានរបស់ពលរដ្ឋនៅក្នុងមូលដ្ឋាននោះហើយបើសិនជាយើងជាអាជ្ញាធរហើយយើងគួយទៅសេតែគ្នាយើងហើយអត់ឲ្យវិជាពលរដ្ឋអត់ឲ្យអ្នកពាក់ព័ន្ធអង្គការសង្គមស៊ីវិលអីចូលទេអញ្ចឹងអនុក្រឹត្យនឹងខ្ញុំជឿថាយកទៅអនុវត្តអត់បានទេពីព្រោះវិជាប្រដ្ឋនឹងតវ៉ានឹងប្រឆាំងនឹងអនុក្រឹត្យនឹងហើយអញ្ចឹងដើម្បីឲ្យអនុវត្តអនុក្រឹត្យនឹងទៅឈ្នះឈ្នះវាត្រូវតែធ្វើគេហៅថា impact assessment គឺសិក្សាពីផលប៉ះពាល់សិនតើតើមានវិជាប្រដ្ឋប្រមាណ100គ្រួសារប្រមាណ1000គ្រួសារដែលប៉ះពាល់នៅក្នុងដីដែលសាលាទីតមីចង់កាន់កាប់280ហិកតានឹងហើយបានយើងធ្វើ public consultation គឺគ្រូជីវលជាសាធារណៈជាមួយពួកគាត់ជាមួយ NGO យើងអាចមានអង្គការដៃគូដែលធ្វើការងារជាមួយនឹងពួកគាត់នឹងអាចចូលរួមដើម្បីបញ្ចេញមតិយោបល់រោគដំណោះស្រាយទូរទស្សន៍ស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ងបានទេនៅថ្ងៃទី17ខែមីនាដោយទូរស័ព្ទចូលតែលោកប្រាប់ថាជាប់ប្រជុំពលរដ្ឋទាំង6សហគមន៍នោះឲ្យដឹងថាប្រសិនបើលោកប៉ាសុជាតវងពិតជាក្រុងស្នើកាត់ដីទំហំ280ហិកតាពិតប្រាកដមែននោះនឹងធ្វើឲ្យពលរដ្ឋរងទុក្ខវេទនាធ្លាក់ខ្លួនក្រីក្របាត់បង់ដីលំនៅឋានសម្រាប់នៅជួបជុំគ្រួសារចិញ្ចឹមសត្វនិងដាំដំណាំហូបផ្លែផ្សេងៗជាពិសេសដីស្រែនិងដីចម្ការដែលផ្ដល់ចំណូលយ៉ាងសំខាន់សម្រាប់ទ្រទ្រង់សេដ្ឋកិច្ចគ្រួសារតំណាងសហគមន៍ជ្រោយចង្វាបានអះអាងថាបើមិនមានដំណោះស្រាយសមរម្យនោះទេពួកគាត់នឹងបន្តតវ៉ាទៀតខ្ញុំផាន់យ៉ាស៊ីទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីភ្នំពេញ។